វ៉ាវវ៉ាវពិសេសអស្ចារ្យមិនធ្លាប់មានជាមួយនឹងទឹកដោះកូជូសាច់ដុំក្រអូបហ្វាហ្វាដែលផលិតឡើងជាពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលពិសេសអស្ចារ្យមិនធ្លាប់មាននោះគឺមានការលាយបញ្ចូលគ្នារវាងទឹកដោះកូជូសាច់ដុំក្រអូបទឹកដោះកូជូសាច់ដុំក្រអូបហ្វាហ្វាមាន4រសជាតិទឹកដោះកូជូសាច់ដុំក្រអូបរសជាតិ blueberry ទឹកដោះកូជូសាច់ដុំក្រអូបរសជាតិ raspberry ទឹកដោះកូជូសាច់ដុំក្រអូបរសជាតិស្វាយនិងទឹកដោះកូជូសាច់ដុំក្រអូបរសជាតិ pumpkin kiwi រឿងអីនឹងអូនបងតើអ្នកណាយកបាសសេម៉ាចេញពីកូនស្រីតើបងអត់ដឹងតែអូនពីវោហើយបងម៉ែគ្រូបានផ្ដាំថាមិនឲ្យយកបាសសេម៉ាចេញពីកូនស្រីនោះទេបងតើបងមានឃើញម៉ែគ្រូទេបងអត់ឃើញតែអូនតើនេះយើងគួរធ្វើយ៉ាងម៉េចទៅបើអញ្ចឹងយើងឆាប់ទៅរកម៉ែគ្រូទៅណាបងបងក៏គិតអញ្ចឹងដែរអូនកូនយើងដឹងខ្លួនហើយអូនកូនស្រីដឹងខ្លួនពិតមែនកូនសៃកូនហើយមែនទេកូនសៃកូនសៃកូនចង់ធ្វើអីណាកូនសៃកូនសៃកូនណាកូនកូនសៃកូនសៃលេងម៉ាក់កូនទៅកូនសៃនេះម៉ាក់កូនណាកូនសៃកូនសៃកូនសៃម៉ាក់ជាម៉ាក់របស់កូនណាកូនសៃកូនសៃម៉ាក់ជាម៉ាក់របស់កូនណាកូនសៃកូនសៃអូនកូនសៃកូនសៃលេងម៉ាក់កូនទៅកូនសៃអូនតើខ្ញុំគួរធ្វើយ៉ាងម៉េចទៅកូនស្រីកូនស្រីលេងម៉ាក់កូនភ្លាមងៃកូនកុំជុំចិត្តប៉ាកូនស្រីកុំជុំចិត្តប៉ាកុំជោកចិត្តប៉ានេះឯងចិត្តណាឆាប់ចេញពីកូនយើងទៅលែងលែងយើងភ្លាមមិនមែនជាកូនយើងទេបើយើងនៅយើងនឹងស្លាប់ជាមិនខានតើអូនបងខែបងខៃនេះពួកបងកាត់អីហ្នឹងមិនក៏ស្លន់ស្លោម្ល៉េះអូនថលមានរឿងធំហើយអូនរឿងធំគឺជារឿងអីទៅបងគឺកូនសៃត្រូវខ្មោចចូលឥឡូវនេះ
កូនស្រីគួរឲ្យខ្លាចណាអូនខ្លាចក្មួយស្រីគឺជាកូនរបស់បងតាហេតុអីក៏បងខ្លាចកូនខ្លួនឯងអញ្ចឹងតែគេមិនមែនជាកូនរបស់បងទេអូនពិតមែនហើយបងអូនថ្លៃកូនស្រីគួរឲ្យខ្លាចណាហើយបងមិនអាចទប់ទល់ជាមួយនឹងគេបានទេបងកូនស្រីហេតុអីបានជាកូនធ្វើបែបនេះកូនស្រីកូនស្រីដឹងខ្លួនឡើងកូនកូនស្រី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 អូនតើយើងនៅទីណាហ្នឹងនេះយើងនៅក្នុងផ្ទះតាបងតាអ្នកណាជាអ្នកយកយើងមកចំនៅទីនេះទៅបងអត់ដឹងទេអូនកូនចៃកូនចៃដឹងខ្លួនឡើងកូនម៉ាក់នេះកូនកាត់អីហ្នឹងគឺមានខ្មៅចុះសិទ្ធិក្នុងខ្លួនរបស់កូនឥឡូវនេះប៉ាយកចេញបាត់ហើយយ៉ាងម៉េចហេតុបងបងស្រែកចេញទេបងស្រែកអត់ចេញទេអូនចំណងតឹងខ្លាំងណាស់ចុះកូនស្រីខ្ញុំក៏ស្រែកអត់បានដែរម៉ាក់ពិសេសអស់ចាមិនធ្លាប់មានជាមួយនឹងទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាដែលផលិតឡើងយ៉ាងពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលកាន់តែពិសេសនឹងអស់ចានោះគឺមានការលាយបញ្ចូលគ្នារវាងទឹកដោះគោជូរនិងសាច់ដូងក្រអូបហើយអ្វីដែលកាន់តែពិសេសដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាមួយកញ្ចប់ត្រឹមតែ500រៀលទេហើយបើយកទៅដាក់ក្លាសេឲ្យត្រជាក់រត់តែឆ្ងាញ់ទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាមានច្រើនរសជាតិដូចជារសជាតិប៉មខៀវរសជាតិប្លូប៊ឺរីរសជាតិស្វាយនិងរសជាតិស្ត្រូប៊ឺរីហើយរសជាតិណាក៏ឆ្ងាញ់អ្វីគ្រប់យ៉ាងឲ្យសមស្របនៅទង្វើដែលបងបានធ្វើដាក់ខ្ញុំ
នេះអូននិយាយពីអ្វីទៅបងមិនយល់នោះទេបងកាហេតុអីក៏បងឆាប់ភ្លេចម្លេះរឿងតតិកាឡើងថ្មីថ្មីសោះហ្នឹងរឿងតារឿងអីតែអនថលបងមិនយល់នោះទេនេះបងភ្លេចហើយហេហើយយ៉ាងម៉េចនេះអូនមានផ្ទៃពោះ3ខែហើយមែនទេពិតមែនហើយបងឲ្យខ្ញុំសុំទោសផងខ្ញុំម៉ែពិតជាមិនចង់ឲ្យមានរឿងនេះកើតឡើងនោះទេតែរឿងនេះក៏បានកើតឡើងទៅហើយបើសិនជាអ្នកស្រុកអ្នកភូមិដឹងតើឲ្យបងនេះយកមកកតុងនៅទីណាទៅបងកាខ្ញុំសុំទោសបងពិតមែនខ្ញុំម៉ែក៏មិនចង់ឲ្យមានរឿងនេះកើតឡើងដែរបងគិតថាអូនណាគាត់ទៅយកកូននេះចេញទៅអត់អត់ទេបងទោះបីជាយ៉ាងណាកូននេះក៏ជាកូនរបស់ខ្ញុំហើយក៏ជាក្មួយរបស់បងដែរហេតុអីក៏បងឲ្យខ្ញុំធ្វើបែបនេះយើងគ្មានក្មួយបែបនេះនោះទេបើសិនជាឯងចង់រាប់រយយើងជាបងជាប្អូនទៀតនោះឯងឆាប់យកកូននេះចេញទៅប្តីរបស់យើងមានមុខមានមាត់នៅក្នុងសង្គមបើសិនជាអ្នកស្រុកអ្នកភូមិដឹងតើឲ្យប្តីរបស់យើងនេះយកមកកតុកនៅទីណាទៅអត់អត់ទេបងខ្ញុំមិនអាចធ្វើបែបនេះបានទេបើសិនជាឯងនៅតែក្បាលរងបែបនេះទៀតឯងណាឆាប់ទៅស្រុកទៅស្រែឯងវិញទៅហើយក៏មកជន់ទីនេះទៀតឲ្យសោះណាយើងមិនដែលមានប្អូនស្រីចរិតថោកដូចជាឯងនោះទេ